ជាបឋមសូមនមស្ការគុណម្ចាស់ទាំងពីរព្រះអង្គជំរាបសួរលោកគ្រូក៏ដូចជាជំរាបសួរពុកម៉ែបងប្អូនដែលមានវត្តមាននៅទីនេះថ្ងៃនេះគឺពិតជាមានសេចក្តីសោមនស្សរីករាយមែនទែនដែលបានចូលរួមជាមួយនឹងបងចម្រើននៅខេត្តតាកែវនេះបើទោះបីជារៀងឆ្ងាយតិចក្តៅតិចប៉ុន្តែឃើញទុកមុខបងប្អូនទាំងអស់គ្នានៅតែញញឹមដោយសារតែបានស្ដាប់នៅធម្មទានរបស់លោកគ្រូដែលមិនចេះរីងស្ងួតទេអញ្ចឹងក៏តាក់តងនឹងរឿងហ្នឹងខ្ញុំប្រហែលជាមានពីរសំណួរចង់គោរពសួរលោកគ្រូមួយអាចពាក់ព័ន្ធនឹងលោកគ្រូហើយនឹងមួយទៀតពាក់ព័ន្ធនឹងសំណួរដើរតាមពុទ្ធយ៉ាងម៉េចបានជាលោកគ្រូអាចជំនះរាល់គ្រោះឧបសគ្គតាំងពីយូរមកដល់ពេលបច្ចុប្បន្នខ្ញុំជឿថាលោកគ្រូជួបឧបសគ្គច្រើនមែនតើលោកគ្រូពុះពៀច្រើនមែនតើប្រសិនបើលោកគ្រូមិនមានធម៌អីមួយដើម្បីជាការជំរុញទឹកចិត្តលោកគ្រូទេខ្ញុំគិតថាលោកគ្រូមិនអាចមកដល់ពេលនេះព្រោះលោកគ្រូធ្លាប់មានប្រសាសន៍ក៏ដូចជាតាំងពីលោកគ្រូនៅជាភិក្ខុគឺលះបង់ច្រើនមែនតើផ្សាយពធមិនមានអ្នកស្ដាប់ក៏នៅតែផ្សាយមិនមានអ្នកផ្សាយមិនមានអ្នកស្ដាប់ទោះដាក់មីក្រូយ៉ាងម៉េចក៏គ្រូធ្វើគ្រប់បែបយ៉ាងទម្រាំមកដល់ពេលបច្ចុប្បន្ននេះចាំមានថាយើងកុំឃើញតែហេតុពេលបច្ចុប្បន្នអញ្ចឹងណាយើងមើលឃើញអ្វីដែលគ្រូលះបង់ពីមុនអញ្ចឹងបានជាចង់ឲ្យគ្រូបញ្ជាក់ថាតើមានធម៌អ្វីឬក៏គ្រូជ្រះថាជាមួយនឹងព្រះសម្មាសម្ពុទ្ធកន្លែងណាបានជាអាចឲ្យគ្រូបានមកដល់សប្តាហ៍ថ្ងៃនេះនេះសូមសំណួរទី1សិនបានទេគ្រូឬក៏ទៅទាំងពីរតែម្ដងឬក៏មួយទៀតពាក់ព័ន្ធនឹងបុគ្គលដែលអស់ខ្លាចដូចខ្ញុំធ្លាប់បានស្ដាប់នេះគឺបុគ្គលព្រះអរហន្តឬក៏តាទីណូដែលគ្រូបានធ្លាប់បកស្រាយពីមុនតែខ្ញុំចង់ដឹងថាតើបុគ្គលបែបហ្នឹងតើគាត់រះនៅធម៌អ្វីឬក៏គាត់ប្រតិបត្តិនៅធម៌អ្វីបានជាគាត់អស់ភ័យដោយសារតែខ្ញុំជាបឋិជនហ្នឹងឲ្យតែជួបរឿងអីមួយគឺអាសាភ័យខ្លាចអាសាមានចិត្តវាឈួលបើទោះបីជាយើងព្យាយាមស៊ាំវាហើយប៉ុន្តែនៅពេលដែលវាជួបវាទៅនៅតែមានការភ័យអូមកដូចជួបគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងតែតែពិចារណាមរណៈធម្មោមហិមរណៈអនតៃតោអីអញ្ចឹងដល់ពេលជួបយៈស្ដាយគ្រោះថ្នាក់ចរាចរណ៍វាអត់មាននឹកឃើញអានឹងទាំងអស់វាទៅវាទៅជាភ័យអញ្ចឹងគ្រូដល់ពេលអញ្ចឹងចង់ឲ្យគ្រូជួយចែកម្លែកនេះថាអាអស់ភ័យហ្នឹងយ៉ាងម៉េចទៅបានអាចយើងអស់បានអញ្ចឹងគ្រូអរគុណគ្រូបាទអឺសំណួរទី1ដែលលើកឡើងថាហេតុអីបាននៅតែចែកអញ្ចឹងតែតែចែកអញ្ចឹងរៀនអីក៏ដោយឲ្យតែបានចេះបន្តិចខ្ញុំគិតថាហ្នឹងយកទៅប្រាប់គេថាម៉េចតាំងពីខ្ញុំរៀនវេយ្យាករណ៍បាលីមករៀនអង់គ្លេសបានតិចតិចក៏ខ្ញុំបរៀនគេដែរវាមានអាវិជ្ជាផ្សេងផ្សេងក្រៅពីធម៌ហ្នឹងវាផ្ដើមចេញពីភាពលំបាករបស់ខ្លួនឯងខ្ញុំចង់ចេះតែខ្ញុំពិបាករកឱកាសរៀនហើយខ្ញុំគិតទៅដល់មនុស្សដ៏ច្រើនទៀតដែលគាត់ចង់រៀនតែអត់មានឱកាសអាហ្នឹងវាជានិស័យផ្ទាល់ខ្លួនណាដូចរៀនអង់គ្លេសអីចឹងទៅខ្ញុំមិនអាចទៅរៀនសាលាអីល្អនឹងគេបានជួនកាលទៅទិញសៀវភៅទៅឃើញលោកបងមុនលោកចេះចឹងទៅទៅថ្វាយអង្គមសុំរៀនចឹងទៅទៅទិញសៀវភៅមកជួនកាលលោកបរៀនទៅមិនបានប៉ុន្មានថ្ងៃលោកថាលោកត្រូវទៅនេះទៅនោះខកស្ដាយអាទិញសៀវភៅអស់ហ្នឹងទៀតហ្នឹងហើយចង់ទៅរៀនសាលាថ្លៃគេវាមិនមានលុយអញ្ចឹងណាដល់ចឹងទៅចេះតែគិតថាឲ្យតែចេះឲ្យតែចេះបរៀនគេទោះបីមិនបានចប់ចុងចប់ដើមក៏បើកផ្លូវឲ្យគេឲ្យគេមករៀនអានឹងជានិស័យដើមផងហើយដល់តែមកជួបប្រធัวនេះក៏ខ្ញុំមើលឃើញថាវាមិនដឹងថារកអីឲ្យវាល្អជាងប្រធัวអញ្ចឹងណាពីព្រោះខ្ញុំសង្កេតមើលការដែលមនុស្សយើងម្នាក់ម្នាក់ប្រឹងប្រែងតាំងពីក្មេងរហូតដល់ចាស់ថាដើម្បីឲ្យបានសុភមង្គលក្នុងក្រុមគ្រួសារប៉ុន្តែខ្ញុំជួបចាស់ចាស់ត្អូញគ្រប់គ្នាវាមិនឃើញថាការប្រឹងមួយជីវិតមួយជីវិតម្នាក់ម្នាក់ហ្នឹងវាជួបសុភមង្គលពិតប្រកបយ៉ាងម៉េចវារត់ឃើញហ្នឹងហើយឥឡូវជួបសេដ្ឋកិច្ចធ្លាក់ចេះផងអ្នកត្អូញកាន់តែច្រើនមិនអញ្ចឹងណាហើយនិយាយពីប្រឹងមិនមែនប្រឹងតិចឆ្នាំទេច្រឹងយូរហើយណាតាំងពីបាតដៃទៅទេរហូតដល់ចិត្តអស់បាតដៃណាបាទហើយដល់ពេលចឹងទៅវារកចម្លើយអត់ឃើញទេនៅក្នុងវិជ្ជាជាលោកីនេះរកចម្លើយនឹងអត់ឃើញទេតែហេតុអញបានប្រឹងណាស់អ្នកខ្លះប្រឹងណាស់ប្រឹងយូរអស់លីងក៏មានដែររកចម្លើយអត់ឃើញទេដល់តែយើងមករៀននៅក្នុងមេគេពធទៅរកចម្លើយឃើញនៅក្នុងឋានៈណាក៏ដោយលក្ខខណ្ឌណាក៏ដោយ ឲ្យតែមានតណ្ហានៅក្នុងរឿងនឹងច្រើនច្រើនសេចក្តីទុក្ខតែងតែមានពីក្មេងខ្ញុំគិតថាចាត់កើតទុក្ខពិបាកតែអ្នកក្រឯងតើខ្ញុំខ្សែគប់សមាគមគ្រប់លំរាប់មនុស្សមកសិតតែមនុស្សដេកកើតទុក្ខអ្នកខ្លះហ្នឹងដេកកើតទុក្ខក្នុងម៉ាស៊ីនត្រជាក់ហើយយើងពីក្មេងមានដឹងម៉ាស៊ីនត្រជាក់អីហ្នឹងហើយអញ្ចឹងដល់ពេលសិក្សាទៅយើងឃើញថាវាមិនដឹងថារស់អីឲ្យវាប្រសើរជាងនឹងដែលថាបើវិជាខាងក្រៅកាលណាគេរៀនគេត្រូវមានភាពប្រកួតប្រជែងប្រកួតប្រជែងត្រូវរស់របៀបមិនបាច់តែស្អីក្រៅពីស៊ីការគេហ្នឹងឲ្យតែចេញទៅសង្គមបែកកាមគុណមើលទៅបំប្រកួតគ្នាហើយអាប្រកួតគ្នាហ្នឹងឲ្យនាំឲ្យមនុស្ស stress អញ្ចឹងដល់អញ្ចឹងហើយឃើញទុកហ្នឹងតាមជន់តាមថ្នាក់របស់មនុស្សមនុស្សក្រល្មមទុកល្មមមនុស្សធំបន្តិចទុកធំបន្តិចកាន់តែធំបន្តិចអាទុកហ្នឹងក៏ធំដែរដូចជាមិនឃើញថាតើទាំងអស់ហ្នឹងវានាំនៅភាពផ្សេងផ្សានផ្លូវចិត្តបានរបៀបម៉េចវារកអត់ឃើញណាហើយដល់តែមើលមេគាពធនេះស្រាប់តែឃើញថានៅក្នុងកម្រិតណាក៏នៅចុះនៅក្នុងកម្រិតយើងដូចបងម្ចាស់កម្មវិធីកម្រិតគាត់ប៉ុណ្ណឹងក៏គាត់សុកមួយប៉ុណ្ណឹងដែរវាអត់ចាំបាច់ប្រៀបជាមួយនរណាមិនអញ្ចឹងណាមានប្រៀបមួយនរណាអីខ្លះហងហើយហ្នឹងហើយអញ្ចឹងសុកត្រឹមប៉ុណ្ណឹងអត់ទៅពេលដើររើសនេះយកមកដាក់ហ្នឹងនេះដើររើសនេះយកមកដាក់ទៀតហ្នឹងហើយទុនស្រួលទៀតឃើញទេបាទមានន័យថាប្រឹងយើងប្រឹងមិនមែនថាមិនប្រឹងទេដូចយើងធ្វើដំណើរតាមផ្លូវយើងកង់យើងជិះតាមវាកង់របស់យើងទៅម៉ូតូបើកតាមកុងទ័រម៉ូតូទៅឡានបើកតាមឡានទៅវាអត់ចាំបាច់ទៅជិះម៉ូតូប្រឹងឲ្យលឿនដូចឡានទេឃើញទេហើយអាចសម្រួលអញ្ចឹងបានណាបើអត់មានមេគាពធនេះជួយទេពិបាកបាទដូចអ្នកខ្លះដែលគាត់សម្លាប់ខ្លួនគាត់មិនមែនពិបាកចិត្តព្រោះរស់ស៊ីខាតទេគឺព្រោះធន់នឹងការខ្មាស់គេអត់បានដោយច្រើនអាហ្នឹងមិនកិលេសកិលេសក្នុងចិត្តនោះហ្នឹងហើយដូចសំបីតែខ្ញុំគ្រាន់តែសឹកមកភ្លាមលឺហ្មងលឺប្រាប់ពីនេះពីនោះពីនេះពីនោះអឺដើម្បីនិយាយគេស្ដាប់ទៅរស់ស៊ីឲ្យមានសិនអឺហើយបួសលឹងកញ្ចាស់ឯហើយទៅរស់ស៊ីមានស្អីយើងដឹងអញ្ចឹងបាទហើយហើយឥឡូវបើម៉ែខ្ញុំរាប់ឆ្នាំខ្ញុំ50បាត់ហ្នឹងតែខ្ញុំចង់ឲ្យម៉ែរាប់មិនឲ្យខ្ញុំនៅសល់49វិញមិនហ្នឹងហើយបើសិនតែថារស់ស៊ីឲ្យមានសិនឧបមាថាឲ្យមាននឹងយកទៅធ្វើអីមានសម្រាប់ខ្លួនឯងដដែលហ្នឹងហើយចុះបើអាចលៃពេលបានមាននិយាយតាំងពីឥឡូវទៅវាមិនល្អឃើញទេឃើញមានគេបធវាអត់មានសម្ពាធទេអញ្ចឹងហើយបានជានៅខាងក្រៅមនុស្សឆាប់ចាញ់កលមនុស្សដោយសារអីឧបមាថាគេបង្រៀនពីការរស់ស៊ីអញ្ចឹងគេត្រូវរកវាគ្មិនណាមួយដែលជាមនុស្សជោគជ័យណាមួយដើម្បីឲ្យយើងនឹងតាក់ចិត្តម៉ែយកមនុស្សអត់លុយដូចខ្ញុំមកនិយាយទេក្នុងហ្នឹងមែនទេគឺតាំងផ្សាយគឺរៀនចប់បណ្ឌិតថ្នាក់នេះគេមានអាជីវកម្មប៉ុណ្ណេះហើយអាចិត្តយើងក្បួចទៅរួមមានដូចគេណាឃើញឆាប់ចាញ់បោកគេហ្នឹងហើយហើយដល់តែមេគាពធនេះវាអត់ជាចំណៃនៃលោភៈទេតែក៏មិនមានជាមេគាឲ្យកើតទុកដែរឃើញទេណាអញ្ចឹងចម្លើយនឹងគ្រាន់តែឆ្លើយមួយម៉ាត់ថាមកពីខ្ញុំមិនតន់រកឃើញថាតើការចែកអីឲ្យល្អជាងចែកពធហ្នឹងបើសិនជាថ្ងៃក្រោយទៅខ្ញុំរកឃើញថាមានមេគាអីមួយទៀតល្អជាងពធហ្នឹងប្រហែលជាឈប់ចែកពធហ្នឹងអញ្ចឹងណាបាទប៉ិនប្រហែលធនហ្នឹងជាចុងក្រោយហើយបាទហើយចេះតែចែកបានក៏វាអាស្រ័យកតាផ្សំដែរមែនតើទៅនៅលោកយើងដឹងហើយថាមានពេលវេលាមិននៅក្នុងសម្ពាធមិននៅក្នុងការគ្រប់គ្រងផ្ទះហ្នឹងយើងចែកមិនមានទៅផ្ទះអីទេណាដល់នៅជាក្រហមនេះយើងមានគ្រួសារយើងមានដៃគូអញ្ចឹងក៏មិនមានខ្ញុំអីខ្លាំងម្នាក់ឯងដែរហើយអញ្ចឹងបានវាអាស្រ័យលើដៃគូនឹងមានទិដ្ឋិត្រូវគ្នាដែរសំទិដ្ឋិត្រូវគ្នាដែរគាត់ពេញចិត្តនឹងការងារនឹងដែរព្រោះគាត់ការដែលទទួលខ្ញុំហ្នឹងគាត់ថាបើពិនិត្យមើលប្រាស់សម្បត្តិគាត់ថាមានមនុស្សអ្នកមានច្រើនណាស់ដែលចង់បានគាត់ហ្នឹងហើយបើនិយាយពីរៀងសង្ហាមានគេសង្ហាជាងចង់បានគាត់ហ្នឹង អត់មានប្រៀបអត្តនងទេតែអ្វីដែលគាត់ឃើញថាខ្ញុំមានហ្នឹងគឺការចែកពធនឹងឯងហើយបើនៅចែកពធបានគាត់ស្រឡាញ់ចេះអើវាត្រូវគ្នាចឹងដែរណានឹងគឺថាលក្ខណៈពិសេសហ្នឹងគាត់ឃើញថាមនុស្សដ៏ច្រើនបានស្បើយទុកស្បើយកង្វល់ហ្នឹងគឺដោយសារស្ដាប់ធម៌នឹងឯងគាត់ក៏មិនឃើញថាតើចែកអីឲ្យវាល្អជាងចែកធម៌នឹងដែរអញ្ចឹងវាត្រូវកត្តាផ្សំពីគ្រួសារដែរគាត់ក៏មិនជាមនុស្សចង់មានចង់បានអីចង់សង្កត់ខ្ញុំបាច់កខ្ញុំលុយយកលុយអីអត់ទេអញ្ចឹងណាគាត់ធ្វើការខ្លួនគាត់អីខ្លួនគាត់បើទោះជាអត់ខ្ញុំក៏គាត់រស់បានដែរអញ្ចឹងណាដូចជាគាត់អត់សង្ឃឹមរឿងលុយកាក់ពីខ្ញុំទេហើយគាត់សប្បាយចិត្តនឹងការដែលខ្ញុំចេញធ្វើធម្មទានអញ្ចឹងអញ្ចឹងបើគាត់កងេកងុយតែមួយខ្ញុំក៏ពិបាកដែរមែនទេមែនមែនមែនហ្នឹងបាទអ្នកមានប្រពន្ធដឹងហ៎ហ្នឹងហើយបាទហើយនិយាយរួមទៅខ្ញុំអរគុណគាត់ដូចបើគាត់អត់មានសទ្ធាទេមក2ខែអញ្ចេះហើយយើងគិតផងកំពុងតែចាញ់គោផងហើយឲ្យប្តីមកអញ្ចឹងងាយទេងាយទេហ្នឹងហើយចាញ់ពេលខ្ញុំមកកំពុងចាញ់ហើយទៅជាតានៅក្នុងពោះឡើយហ្នឹងហើយបាទដូច្នេះវាមានកត្តារួមផ្សំអញ្ចឹងណាបរិយាកាសមានពេលវេលាហើយក៏ឃើញលទ្ធផលដែរថាពុទ្ធបរិស័ទនៅតែចង់ចេះចង់ដឹងអញ្ចឹងទៅវាមានកត្តារួមផ្សំច្រើនហើយស្រុកទេសយើងក៏នៅមានឱកាសឲ្យអនុញ្ញាតឲ្យខ្ញុំអាចនិយាយបានហើយខ្ញុំចង់មិនក៏ដោយឧបមាដែលគេដាក់ច្បាប់មកតែឈប់និយាយអាហ្នឹងក៏មិនដឹងនិយាយមិនដែរឃើញទេហ្នឹងវាមានកត្តារួមផ្សំច្រើនអញ្ចឹងបាទបាទបាទសាធុអរគុណច្រើនគ្រូបាទរួចទៅមិញរួចហើយណាអរគុណណាស់អឺមិញសំណួរអស់នៅមិញអូញោមអភ័យហ៎អភ័យអភ័យភ័យតែមិនអភ័យអឺមែនតែនទៅពុទ្ធជនហ្នឹងគ្មានពីណាអស់ភ័យខ្ញុំក៏ភ័យដែរអាយន្តហោះវាចង់ធ្លាក់ម្ដងម្ដងហ្នឹងភ័យដែរពីព្រោះអីពូជភ័យវាកើតពីតណ្ហាវាគ្រាន់តែថាកាលណាយើងដឹងទៅវាឆាប់មានឧបាយក្នុងការរំសាយអញ្ចឹងណាហ្នឹងហើយអ្នកដែលអស់ភ័យមែនទេគឺទល់តែព្រះអរហន្តអស់តណ្ហាទៅអស់ភ័យបើនៅមានតណ្ហាភ័យទេហោះមិនបាច់តែពាក់ព័ន្ធនឹងខ្លួនយើងទេពាក់ព័ន្ធនឹងទ្រព្យសម្បត្តិឧបមាថាភ្លើងឆេះផ្ទះមួយនៅម្ដុំផ្ទះយើងភឹបភឹបមកខ្លាចតែផ្ទះយើងហ្នឹងហើយហើយមិនបានអញ្ចឹងវាមិនមែនរឿងផ្ទះនឹងឆេះរឿងយើងនឹងជាប់ផ្ទះហ្នឹងឃើញទេអញ្ចឹងតែនៅជាប់អត់អាចនិយាយពាក្យថាអត់ភ័យទេថ្ងៃមុនសុជាតិរត់ចេញពីផ្ទះខ្ញុំភ័យដែរថាខ្ញុំបិទទ្វារទៅអាកង់ចាក់កលឹះនោះវាមានសងខាងដល់ចាក់តែមួយខាងអាមួយខាងទៀតវាមួយខាងដែលចាក់កលឹះវាអត់ដល់ដីអាមួយខាងទៀតដែលនៅវិលវានៅដល់ដីដល់ហើយទៅសុជាតិទាញបានហើយខ្ញុំស្មានតែគាត់នៅលេងក្បែរឡានហ្នឹងនៅអង្គុយធ្វើការងារនៅក្រោយហ្នឹងទៅម៉ាមីអ្នកទៅចេញមកសួរណាអូនហ្នឹងខ្ញុំថានៅចិត្តឡានហ្នឹងម៉ាមីទៅមើលអត់ឃើញខ្ញុំថានៅនោះឯងឃើញអាសេចក្តីសម្គាល់របស់យើងឃើញទេខ្ញុំទៅរកអត់ឃើញមែនណោះរត់មកខាងស្ដាំចេះប៉ុន្តែសំណាងល្អចេះនាំគាត់ដើរតាមផ្លូវគាត់អត់រត់ទៅផ្លូវឡានគាត់រត់គាត់ដើរថាតាមផ្លូវដើរហ្នឹងពីព្រោះនៅអមផ្លូវវាមានអាផ្លូវដើរមួយក៏រត់ទៅតាមផ្លូវដើរដូចខ្ញុំនាំដើរហ្នឹងនាំទៅជាប្រាប់ថានឹងផ្លូវឡានអានឹងផ្លូវឡានជាប្រាប់គាត់ទៅណាអញ្ចឹងក៏គាត់ចាំដែរបាទហើយបើទៅផ្លូវឡានគ្រូតាអពេលហ្នឹងចិត្តហ្នឹងវាព្រួយដែរតាអូយកូនអញឃើញទេនៅកូនអញដែរឃើញចង់ចង់វានៅតែអញ្ចឹងតែប៉ុន្តែជាមួយគ្នានឹងយើងមានធម៌ពិចារណាចុះបើថ្ងៃមកបាត់កូនអញ្ចឹងវាមិនបានឃើញកូនកំពុងរត់ស្រាប់តែឃើញកូនកំពុងតែដេកលើផ្លូវអាហ្នឹងសិតតែអាចទៅរួចទាំងអស់ឃើញទេយើងគ្រាន់តែមានធម៌ពិចារណាជាងការដែលមិនធ្លាប់ពិចារណាបាទហើយថាអស់ភ័យហ្មងហ្នឹងកុំជឿលោកគ្រូធម៌ណាក៏ដោយលោកគ្រូធម៌ណាស្អីស្អីធ្វើព្រឹមជួនកាលចាក់ចិញ្ចក់ដាក់មួយរត់មុនយើងទៀតវានៅតែភ័យចឹងធម្មតាអញ្ចឹងណាធម្មតាដល់ពេលយើងដឹងធម្មតាអញ្ចឹងទៅយើងមិនលើកបុគ្គលណាមួយឲ្យខ្ពស់ពេក តែយើងក៏មិនមើលគាត់ក្នុងន័យមើលងាយដែរយើងគោរពការចេះដឹងយើងគោរពគុណបំណាច់របស់គាត់អញ្ចឹងត្រឹមអ្វីដែលគាត់មានតែបើស្អីយើងមិនសិក្សាដោយល្អទេជួនកាលយើងលើកបុគ្គលនោះលើកផុតកពូលហើយដល់គឺប៉ះគាត់បន្តិចនិយាយពីកូនសិស្សប្រកាច់ប្រកិនអញ្ចឹងណាអានឹងវាអត់ល្អទេអញ្ចឹងណាបាទ។